សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមន្ត្រីធ្វើលិខិតឆ្លងដែនប្រចាំផ្សារ Aeon Mall ដែលបរិសេធមិនទទួលយកប្រាក់រៀលក្នុងការស្នើសុំបំពេញបែបបទផ្ដល់លិខិតឆ្លងដែនត្រូវបានដកចេញហើយនាយឧត្តមសេនីយ៍កងសុខនអគ្គនាយកនៃអគ្គកិច្ចកថាអត្តសញ្ញាណកម្មនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2018នេះបានសម្រេចដកលោកស្រីវិរៈសេនីយ៍តូក្រីណារីចេញពីស្នាក់ការលិខិតឆ្លងដែនប្រចាំផ្សារ Aeon Mall ខណ្ឌសែនសុខមកនាយកដ្ឋានលិខិតឆ្លងដែនវិញដើម្បីត្រួតពិនិត្យនិងពិចារណាពីគោលការណ៍វិន័យរបស់អង្គភាពបន្ទាប់ពីមានករណីលោកស្រីបដិសេធមិនទទួលយករូបិយប័ណ្ណប្រាក់រៀលខ្មែរក្នុងការស្នើសុំបំពេញបែបបទផ្ដល់លិខិតឆ្លងដែនជូនប្រជាពលរដ្ឋសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងមហាផ្ទៃអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មបានប្រកាសថាអ្នកនាំពាក្យអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មមានកិត្តិយសសូមជម្រាបជូនសាធារណជនមេត្តាជ្រាបថាកាលពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2018មានគណនីបណ្ដាញទំនាក់ទំនងសង្គម Facebook មួយចំនួនបានចុះផ្សាយព័ត៌មានអំពីករណីលោកស្រីវិរៈសេនីយ៍តូក្រីណារីបម្រើការងារនៅទីស្នាក់ការផ្ដល់លិខិតឆ្លងដែនប្រចាំផ្សារ Aeon Mall ខណ្ឌសែនសុខរាជធានីភ្នំពេញបដិសេធមិនទទួលយករូបិយប័ណ្ណប្រាក់រៀលខ្មែរពីឈ្មោះសេងសុករ៉េមក្នុងការបំពេញបែបបទស្នើសុំផ្ដល់លិខិតឆ្លងដែនក្រោយទទួលបានព័ត៌មានខាងលើឯកឧត្តមនាយឧត្តមសេនីយ៍អគ្គនាយកនៃអគ្គកិច្ចកថាអត្តសញ្ញាណកម្មបានធ្វើការកោះប្រជុំនិងពិនិត្យលើករណីនេះយ៉ាងយកចិត្តទុកដាក់អគ្គនាយកថាអត្តសញ្ញាណកម្មសូមធ្វើការបញ្ជាក់អំពីករណីនេះនិងការសម្រេចរបស់អង្គប្រជុំដោយខាងក្រោមមួយករណីខាងលើក៏ឡើងនៅព្រឹកថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2018វេលាម៉ោង 11:25 នាទីដោយមានពលរដ្ឋឈ្មោះសេងសុករ៉េមបានមកដាក់ពាក្យស្នើសុំផ្ដល់លិខិតឆ្លងដែនបន្ទាប់ពីបានបំពេញបែបបទរួចឈ្មោះសេងសុករ៉េមបានមកបញ្ចូលបង់ប្រាក់ដោយស្នើសុំបង់កម្រៃសេវាចំនួន400,000 រៀលនៅពេលនោះលោកស្រីវិរៈសេនីយ៍តូក្រីណារីបានទាមទារឲ្យបង់ប្រាក់ចំនួន420,000 រៀលបន្ទាប់ពីមិនត្រូវរើគ្នានិងជជែកគ្នាតវ៉ាមួយសន្ទុះលើអត្រាប្តូរប្រាក់រួចមកលោកស្រីវិរៈសេនីយ៍តូក្រីណារីក៏បានបញ្ឈប់ការយកប្រាក់រៀលនិងស្នើសុំឲ្យសមីខ្លួនបង់ជាប្រាក់ដុល្លារក្រោយមកសមីខ្លួនក៏បានបង់ប្រាក់ចំនួន$100ចំនួនវិញ2រូបិយប័ណ្ណប្រាក់រៀលដែលជារូបិយប័ណ្ណរបស់ជាតិមិនអាចត្រូវបដិសេធមិនទទួលយកក្នុងការផ្តល់សេវាណាមួយរបស់អគ្គនាយកដ្ឋានអត្តសញ្ញាណកម្មឡើយការបដិសេធមិនទទួលយកប្រាក់រៀលក្នុងការស្នើសុំសេវាខាងលើជាកំហុសរបស់មន្ត្រីទទួលបន្ទុកផ្តល់សេវាឆ្លើយតបនឹងករណីនេះថ្នាក់ដឹកនាំអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មបានសម្រេចដកលោកស្រីវិរៈសេនីយ៍តូក្រីណារីចេញពីទីស្នាក់ការផ្តល់សេវាខាងលើមកនាយកដ្ឋានលិខិតឆ្លងដែនវិញដើម្បីធ្វើការត្រួតពិនិត្យនិងពិចារណាអំពីគោលការណ៍វិន័យរបស់អង្គភាពអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានចានៅពេលនេះលោកស្រីវិរៈសេនីយ៍តូក្រីណារីត្រូវបានដកចេញហើយក្រោយពីមិនទទួលយកប្រាក់រៀលខ្មែរកាលពីពេលថ្មីៗនេះមានបណ្ដាញសង្គមជាច្រើនបាននាំគ្នាแชร์ចែករំលែកអំពីព័ត៌មានដែលតាក់ទងនឹងលោកស្រីមិនទទួលយកប្រាក់រៀលខ្មែរដែលធ្វើឲ្យបរិសុទ្ធម្នាក់ផុសនៅក្នុងគណនី Facebook រួចបានធ្វើការរិះគន់យ៉ាងខ្លាំងចំពោះលោកស្រី
ពេលនេះលោកស្រីត្រូវបានដកចេញហើយគឺមានការពេញចិត្តជាច្រើនពីប្រជាពលរដ្ឋខ្មែរយើងចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា